សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយទទួលការរិះគន់មានកូនមិនរៀបការពេលនេះបិចសូលីកាប្រតិកម្មតបវិញខ្លាំងខ្លាំងដោយបង្ហោះរូបកញ្ចក់និងបោះសម្ដីថាចាតើកញ្ញាបិចសូលីកាបានបង្ហោះសារបែបណាបន្ទាប់ពីមានការរិះគន់នោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាកញ្ញាបិចសូលីកាបានភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងដែលមានឈ្មោះថាគីមហាននោះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលក៏ដូចជាបានចូលរួមអបអរជាមួយកញ្ញាផងដែរក្រោយពីភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងហើយកញ្ញាពេជ្រសូលីកាគឺកាន់តែមានភាពមមាញឹកនឹងការងារជាពិសេសគឺហាងបាយរបស់ខ្លួនឯងតែម្ដងក្នុងនោះផងដែរកញ្ញាពេជ្រសូលីកាក៏តែងតែបង្ហោះសកម្មភាពស្វីតស្វីតជាមួយគូដណ្ដឹងផងដែរប៉ុន្តែមិនធ្លាប់បង្ហើបថ្ងៃរៀបមង្គលការឡើយស្រាប់តែនៅក្នុងថ្ងៃនេះគូដណ្ដឹងរបស់កញ្ញាពេជ្រសូលីកាបានបង្ហោះរូបមួយដ៏មានន័យជាសាធារណៈបង្ហាញអេកូកូននៅក្នុងផ្ទៃដែលទើបតែចាប់កំណើតបានប៉ុន្មានខែនេះដែលពិតជាធ្វើឲ្យទស្សនិកជនជាច្រើនមានការភ្ញាក់ផ្អើលក៏ដូចជាចូលរួមត្រេកអរហើយក៏មានមតិខ្លះរិះគន់ទៅកាន់កញ្ញាផងដែរដោយឡែកក្រោយពីមានការរិះគន់ទាក់ទងជាមួយនឹងរឿងនេះស្រាប់តែកញ្ញាពេជ្រសូលីកាបានបង្ហោះរូបមួយសន្លឹកគឺជារូបកញ្ចក់អមដោយពាក្យពេចន៍មួយឃ្លាថាថ្ងៃសប្បាយថ្ងៃលៀបថ្ងៃជ័យខន្តីជាមួយពពួកចាំតែជន់ពន្លិចគេចាំមើលតែគេខុសតែមិនដែលបើកភ្នែកមើលពីខ្លួនឯងខ្លះថាវាយ៉ាងម៉េចឲ្យខ្លួនឯងល្អគ្រប់ដប់សិនទៅទំនេទំនេឈោឆ្លោះកញ្ចក់មើលពីខ្លួនឯងថាល្អលើសគេដល់កម្រិតណាកុំរបៀបមានដៃចេះតែសរសេរមានមាត់ចេះតែនិយាយមានខួរកុំចេះតែគិតរឿងគ្មានប្រយោជន៍ចា៎នេះគឺជាសារមួយឃ្លាពីកញ្ញាពេជ្រសូលីកាបន្ទាប់ពីទទួលរងនៅការរិះគន់ពីមហាជនមួយចំនួនតាក់ទងជាមួយរឿងដែលកញ្ញាពេជ្រសូលីកាមានផ្ទៃពោះដែលមិនទាន់រៀបការគឺក្រោយពេលដែលភ្ជាប់ពាក្យរួចទៅតែជាង2ខែប៉ុណ្ណោះចា៎ចុះបងប្អូនទាំងអស់គ្នាវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា